ចំនួនទី2ដែលតកសួរថាការសងខែរ៉ម៉ាដនប្រសិនបើបុគ្គលម្នាក់ជាពាក់សក់ខែរ៉ម៉ាដនហើយក៏យកទៅសងនៅក្នុងខែណាមួយខែសាវ៉ាលក្តីខែសុលកដេះក្តីខែហិក្តីខែសុលហិយ៉ះក្តីសំនួរសួរថាបើសិនជាគាត់សងខែរ៉ម៉ាដននោះក្នុងខែផ្សេងពីខែរ៉ម៉ាដនតើគាត់ត្រូវសងសម្រាប់យ៉ាងតរវេះដែរឬក៏អត់ឬក៏គាត់បានសម្រាប់យ៉ាងតរវេះហើយក្នុងពេលដែលគាត់ខែរ៉ម៉ាដនតែគាត់អាចបានបួសដោយសារមានធុរៈច្បាប់អនុគ្រោះឲ្យតែដល់ពេលគាត់សងបួសនេះតើគាត់ត្រូវសម្រាប់យ៉ាងតរវេះឬអត់គឺអត់ទេព្រោះសម្រាប់យ៉ាងតរវេះនេះគេដាក់តែក្នុងខែរ៉ម៉ាដនទេអត់ផុតខែរ៉ម៉ាដនគឺអត់មានទេសម្រាប់យ៉ាងតរវេះត្រង់នឹងហើយបានជាយើងលើកទឹកចិត្តឬក៏យើងទាំងអស់គ្នាបានព្យាយាមប្រឹងប្រែងសម្រាប់យ៉ាងតរវេះដែលមិនឲ្យខាននោះណាក្នុងខែរ៉ម៉ាដនទោះបីសម្រាប់យ៉ាងជីវិតរបស់ជាម៉ាក្តីឬក៏សម្រាប់យ៉ាងតាមផ្ទះក្តីដែលយើងប្រឹងប្រែងធ្វើដោយសារអីព្រោះតរវេះនេះគឺអល់ឡោះដាក់ ফরজ តែក្នុងខែរ៉ម៉ាដនទេអញ្ចឹងបើសិនជាតោវ៉ាមីដែលសងបួសខែរ៉ម៉ាដនមិនបាច់សងតរវេះទៀតទេព្រោះអត់មានទេក្នុងច្បាប់ក្នុងការសន្តិភាពយ៉ា